បាទឥឡូវនេះយើងមកយល់ដឹងអំពីការធ្វើម្ហូបត្រីវិញម្ដងធ្វើដូចជាទឹកគ្រឿងក៏ប៉ុន្តែមិនមែនទេគឺគេធ្វើសម្លប្រងត្រីមានគ្រឿងផ្សំដូចជាជីឯនឹងជីនំវងមានដូចជាភ្លើងកែបដូចជាពពាយសម្រាប់យើងចុចមកអន់លក់ប៉ុន្តែគេប្រងជាមួយនឹងបំពង់ឫស្សីបាទសូមអញ្ជើញទស្សនាអ្នកគ្នាបន្តទៀតបាទនេះក៏ស្លឹកក្រៃគេហាន់អញ្ចឹងណោះងាក់ភួងចែវភួងចែវកានចែវឈុនចែវប្លាំងមិនចឹកងាក់ញ៉ាំប្រងប្រងញ៉ាំកានបើឲ្យញ៉ាំថងងាក់ញ៉ាំប្រងកានណាyou
nyambungkan lek nyam jerai tadi nyam jerai nyam puan nyam cok nyam brau ni nyam lau nhờ ra nhầm ngốc nhờ thì bông hồng nhầm nhờ kênh gạo bỏ bài gạo bỏ hắn chạy nằm điên phương cắn thốc sọc cắn ngã chèo
បានហូបហើយវិទិតាទាំងហ្វាត់សៃវិញណែណាស់រៀបចំហ្វាត់សៃ